សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានខ្ញុំជាស៊ីណេតជាអតីតសិស្សនិទ្ទេស A ឆ្នាំ2023មកបង្រៀនអំពីមុខវិជ្ជាគីមីដែលស្ថិតនៅក្នុងជំពូកទី1ស៊ីណេតគីមីមេរៀនទី1ល្បឿនបទកម្មគីមីដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅដល់រូបមន្តទី1ទាំងអស់គ្នាចា៎រូបមន្តទី1នោះគឺរូបមន្តល្បឿនមធ្យមកំណត់អង្គធាតុពេលនៅចន្លោះតៃអងតៃដឺល្បឿនមធ្យមកំណត់អង្គធាតុពេលហ្នឹងចង់បានន័យថាជាល្បឿនមធ្យមកំណត់របស់អង្គធាតុកកើតហើយល្បឿនមធ្យមកំណត់អង្គធាតុពេលហ្នឹងតាមដោយ VM ពេលតៃអងតៃដឺហើយល្បឿនមធ្យមកំណត់អង្គធាតុកកើតហ្នឹងស្មើជាមួយនឹងបំរែបំរួលកំហាប់របស់អង្គធាតុពេលចែកជាមួយនឹងបំរែបំរួលរបស់ឥឡូវយើងមកងាកមកមើលរូបមន្តទី2គឺរូបមន្តល្បឿនមធ្យមបំបត្តិអង្គធាតុអែនៅចន្លោះតៃអងតៃដឺដែលល្បឿនមធ្យមបំបត្តិអង្គធាតុអែហ្នឹងគឺចង់សំដៅទៅលើល្បឿនមធ្យមបំបត្តិអង្គធាតុប្រតកោហើយវាមានរូបមានអសតាងដូចជា VM air តៃអងតៃដឺស្មើជាមួយនឹងដកបំរែបំរួលកំហាប់របស់អង្គធាតុអែចែកឲ្យបំរែបំរួលបំរែបំរួលរយៈពេលតេហើយស្មើទៅមុខទៀតដែលបំរែបំរួលរយៈពេលដែលបំរែបំរួលកំហាប់អង្គរបស់អង្គធាតុអែហ្នឹងវាស្មើជាមួយនឹងកំហាប់របស់អែនៅខណៈស្រាច់ដកជាមួយនឹងកំហាប់របស់អែនៅខណៈដើមចំណែកឯបំរែបំរួលរយៈពេលតេក៏ដូចគ្នាដែរគឺតេដឺដកតេអងហើយរូបមន្ត2នេះគឺមានលក្ខណៈខុសគ្នាត្រង់ថាបើសិនជាល្បឿនមធ្យមកំណត់ល្បឿនមធ្យមកំណត់អត់មានសញ្ញាដកទេចំណែកឯល្បឿនមធ្យមបំបត្តិវិញគឺមានសញ្ញាដកចេះទៅគឺរូបមន្ត2ហ្នឹងខុសគ្នាត្រង់សញ្ញាបូកល្បឿនមធ្យមកំណត់គឺសញ្ញាបូកចំណែកល្បឿនមធ្យមបំបត្តិគឺសញ្ញាដកឥឡូវយើងមកមើលលំហាត់បន្តដើម្បីជាឧទាហរណ៍ងាយស្រួលយល់ពីរូបមន្តនេះតាំងពីនេះឥឡូវកុំឲ្យដើម្បីកុំឲ្យខាត់ពេលយូរងាកមកមើលលំហាត់យើងទាំងអស់គ្នាថ្មកំបោរមានអំពើជាមួយអាស៊ីតក្លូរីត្រិចតាមសមីការ CaCO3 បូកជាមួយនឹង 2HCl ទទួលបានCaCl ដឺបូកជាមួយ Cl ដឺនឹងបូកជាមួយនឹងទឹកនៅខណៈតែអងស្មើនឹង15វិនាទីកំហាប់ CaCl ដឺកើតបាន 1.8 គុណដល់សេគុណដល់3មកក្នុង1លីត្រចំណែកនៅខណៈតែដឺស្មើនឹង30វិនាទីកំហាប់ CaCl ដឺកើតបាន 1.13 គុណដល់សេគុណដល់3មកក្នុង1លីត្រចូលកំណត់ល្បឿនមធ្យមនៃកំណកាល់ស្យូមក្លូរូតចន្លោះពេលខាងលើឥឡូវយើងងាកមកមើលនៅចម្លើយរបស់យើងគឺកំណត់ល្បឿនមធ្យមកំណកាល់ស្យូមក្លូរូតនៅចន្លោះពេលខាងលើហើយពេលធ្វើលំហាត់បងត្រូវសរសេរស្វងសមីការពីប្រធានដើមយកមកដាក់វិញដើម្បីងាយស្រួលក្នុងការធ្វើលំហាត់សមីការគឺកាល់ស្យូមកាបូណាតបូកជាមួយនឹង2អាស៊ីតក្លូរីតទទួលបានកាល់ស្យូមក្លូរូតបូកជាមួយនឹងកាបូនឌីអុកស៊ីតបូកជាមួយនឹងទឹកហើយរូបមន្តគឺ VM នៃកាល់ស្យូមក្លូរូតគឺជាអ្វីដែលយើងចង់សួររកនៅគណៈពេលតែអងតេដឺស្មើជាមួយនឹងកំហាប់របស់កាល់ស្យូមក្លូរូតនៅគណៈស្រាច់ដកជាមួយនឹងកំហាប់កាល់ស្យូមក្លូរូតនៅគណៈដើមចែកជាមួយនឹងរយៈពេលនៅគណៈស្រាច់ដកឲ្យរយៈពេលនៅគណៈដើមហើយបំរាត់យើងត្រូវស្រង់ពីខាងប្រធានដែរយកមកដាក់តែបីងាយស្រួលមើលនៅពេលយើងធ្វើលំហាត់គឺតែអងគេឲ្យមកស្មើនឹង15វិនាទីត្រូវជាមួយនឹងកំហាប់កាល់ស្យូមក្លូរូតនៅគណៈដើមស្មើជាមួយនឹង 1.8 គុណដល់សេគុណដល់3មកក្នុង1លីត្រចំណែកឯតេដឺស្មើនឹង30វិនាទីត្រូវនឹងកំហាប់កាល់ស្យូមក្លូរូតនៅគណៈស្រេចស្មើជាមួយនឹង 3.13 គុណដល់សេគុណដល់3មកក្នុង1លីត្រហើយនៅពេលដែលយើងស្រង់បំរាប់អីអស់ហើយយើងចំនួនចូលនៅក្នុងរូបមន្តខាងលើរបស់យើងចំនួនចូលមកនេះកំហាប់កាល់ស្យូមក្លូរូតនៅគណៈស្រាច់ស្មើនឹង 3.13 គុណដល់សេគុណដល់3ចំណែកឯកាល់ស្យូមក្លូរូតនៅគណៈដើមស្មើនឹង 1.8 គុណដល់សេគុណដល់3យើងយកពីហ្នឹងមកដកគ្នាឲ្យឃើញហើយជាមួយនឹងចែកជាមួយនឹងរយៈពេលនៅគណៈស្រាច់ដកជាមួយនឹងរយៈពេលនៅគណៈដើមគណៈស្រាច់គឺ30វិនាទីគណៈដើម15វិនាទីទៅពេលដែរយើងបានចំនួនលេខចោលហើយយើងកណនាចូល 3.13 គុណដល់សេគុណដល់3ដកជាមួយនឹង 1.8 គុណដល់សេគុណដល់3ចែកជាមួយនឹង30ដក15ចម្លើយគឺ 0.088 គុណដល់សេគុណដល់3មកក្នុង1លីត្រក្នុង1វិនាទីចំណែកឯដូចនេះគឺខ្ញុំអត់បានដាក់ទេដោយសារតើក្តារខៀនអស់អញ្ចឹងមានរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងចាសសូមអរគុណ